បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបានតํานាងក្រុមហ៊ុន NBC បានលើកបរិធានបတ်មួយទៀតយកមកជំរាបជូនផ្ដល់ជាចំណេះដឹងដល់បងបងបងអូនទាំងអស់បាទដែលកំពុងតែតាមដានស្ដាប់បាទជាពិសេសតាមរយៈ YouTube នឹងឯង ប្រធានបទដែលត្រូវលើកយកមកជម្រាបជូននៅពេលនេះគឺតាក់តងទៅនឹងជំងឺមួយយ៉ាងទៀតរបស់ស្ត្រីបាទជំងឺជំងឺមួយយ៉ាងទៀតរបស់ស្ត្រីគឺជាប្រភេទជំងឺដែលស្ត្រីពិបាកនោមឬក៏យើងហៅថានោមមិនអស់បាទជាភាសាអង់គ្លេសហៅថា cystocele ឬក៏ prolapse bladder បាទជំងឺនេះយើងយើងធ្លាប់លើជំងឺដែលបរោះប្របាក់នោមវាតាក់តងទៅនឹងក្កពេញប្រូស្តាតណាប៉ុន្តែឥឡូវនេះស្ត្រីម្ដងមែនទេអញ្ចឹងស្ត្រីក៏កើតមានជំងឺនឹងដែរហើយបរោះក៏មានជំងឺរបស់គាត់គឺផ្នែកខាងរីកក្កពេញប្រូស្តាតឬក៏រលែកក្កពេញប្រូស្តាតចំណែកស្ត្រីគាត់មានជំងឺប្រភេទគេហៅថា prolap bladder ឬក៏ cystocele ណា cystocele នឹងក៏បានវាសាបច្ចេកទេស យើងខ្មែរយើងបកប្រែថាជំងឺដែលពិបាកនោមឬក៏នោមមិនអស់ពី plaug នោមឬក៏នោមញឹករបស់ស្ត្រីអានេះជាជំងឺរបស់ស្ត្រីបាទបាទឥឡូវមុននឹងចូលទៅដល់ប្រធានបទខ្ញុំបាទក៏ជំរាបជូនដែរថាបងបងប្អូនទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងរកដំណោះស្រាយសុខភាពឲ្យបានត្រឹមត្រូវអាចអញ្ជើញចូលមើល YouTube បាទ YouTube គឺ EBC ពន្លឺសុខភាព បាទ EBC ពលិសុខភាព EBC ជាប្រសាអង់គ្លេសហើយដកឃ្លាហ្នឹងតិចទៅណាគឺអសរខ្មែរវិញពលិសុខភាពបាទហើយផេកហ្នឹងក៏អញ្ចឹងដែរ EBC ពលិសុខភាពបាទហើយផេកមួយទៀតនោះគឺ Panglihou បាទឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងបាទ Panglihou បាទ P A N G L W E H O U V បាទហើយ Facebook នោះ Facebook នោះក៏ Panglihou ដែរណាអញ្ចឹងអាចអញ្ជើញតំណាក់តំណងអញ្ជើញទស្សនា សួស្ដីយូរចំណេះដឹងផ្នែកខាងសុខភាពផ្សេងៗពួកខ្ញុំបានបានបង្ហោះច្រើនណានៅក្នុងប្រព័ន្ធ YouTube បាទហើយកម្មវិធី ABC ពលិសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទនៅផ្ទះលេខ266ផ្លូវលេខ150នៅខាងក្រោយឬក៏កង្កើតទៅលោកសំចងាយបាទ250មេត្រ។បាទតាក់ទងលេខទូរស័ព្ទមាន012ឬ015បាទ012ឬ015ក្ដួយ98 11 25 98 11 25មកខ្សែទៀតគឺ088 time line 8មួយទៀតកត់ដូចគ្នាគឺ98 11 25ណាចឹងអាចអញ្ជើញមើលតាមហ្នឹងទៅហើយទំនាក់ទំនងបើសិនមានបញ្ហាអីណាចង់សួរនោមឬក៏ចង់ជៀវផលិតផលឬក៏ចង់ពិគ្រោះយោបល់នៅតកតងផ្នែកខាងសុខភាពណាបាទឥឡូវយើងចូលទៅដល់ប្រធានបត់ណាដែលប្រធានបត់នេះអឺ បាទពិសេសព្រោះស្រ្តីគាត់អាចកើតមានជំងឺដូចហ្នឹងណាគេហៅថា systolic ណា systolic ឬក៏ prolapse bladder ណា prolapse bladder អឺខ្មែរយើងបកប្រែថាជាជំងឺពិបាកនោមណានោមមិនអស់ឬក៏នោមញឹកនោមបានតិចតិចណានឹងជំងឺរបស់ស្រ្តីណាអញ្ចឹងជំងឺហ្នឹងវាយ៉ាងម៉េចណាអញ្ចឹងបងៗបងៗអាចនឹងអញ្ជើញទស្សនាស្វែងយល់ប្រភេទជំងឺនេះ ពីព្រោះពេលខ្លះមានក្រមគ្រួសារសាច់ញាតិអីបងប្អូនកូនចៅអីដែលមានជំងឺអញ្ចឹងៗយើងស្វែងរកតំណោះស្រាយអាចចេញណាឬក៏ថាដោះស្រាយបែបណាបានត្រឹមត្រូវអញ្ចឹងអាចជើញទស្សនាណានៅនៅការបង្ហាញរបស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន NBC បាទបាទជំងឺពិបាកនោមផ្នែកខាងស្ត្រីដែលយើងហៅថា systolic នេះ បាទជាប្រភេទជំងឺដែលបង្ហាញអំពីផ្លោកនោមធ្លាក់លយណាសង្កត់ទៅលើទ្វាមាសបាទជំងឺជំងឺហ្នឹងគឺផ្លោកនោមវាយាអឺយាលយសង្កត់ទៅលើទ្វាមាសឃើញទេអឺវាធម្មតាផ្លោកនោមវាមូលមូលល្អអញ្ចឹងដល់ពេលជំងឺហ្នឹងផ្លោកនោមវាលយចេញវាយាចេញ វាអាចយាមកខាងនេះអាចយាទៅខាងនោះអីចឹងទៅអញ្ចឹងអាចសង្កត់ទៅលើទៅលើទ្វេមាសហ្នឹងណាជំងឺហ្នឹងហើយដល់ដល់អញ្ចឹងលយអញ្ចឹងទៅទាំងនោះវានោមមិនអស់ព្រោះធម្មតាពេលនោមសាច់ดុំវាកត្រាចែកដល់ពេលវាយាវាយាទៅវាមានកម្លាំងកត្រាឯណាដល់ល្អអត់ទេហើយទឹកនោមវាអាចដក់នៅមួយចំហៀងណាអញ្ចឹងនោមហ្នឹងជុំកាល់អត់ចេញណាជាពិសេសជំងឺអញ្ចឹងអញ្ចឹងវាច្រើនកើចទៅលើមនុស្សចាស់ទេ នៅបើនិយាយទៅគឺថា100សិនតែទៅទៅលើមនុស្សចាស់ត100ហ្នឹងបើគាត់ថាក្មេងក៏អាចកើតណែវាស្រ័យទៅលើស្ថានភាពសុខភាពប៉ុន្តែគាត់និយាយទូទៅគឺមនុស្សចាស់នេះភាកច្រើនបាទមនុស្សចាស់មនុស្សមានមានចាប់ដល់មានកូនឡើងណែជួនកាល30ជាងក៏មានដែរណាបាទភាកច្រើនអញ្ចឹងគឺជំងឺប្រភេទអញ្ចឹងណាបាទប៉ុន្តែបិឈោមខ្លាំងជាងគេចាស់ចាស់បាទបិឈោមខ្លាំងជាងគេ បាទអាយុចាប់ពី5ឡើងឯងចឹងទេទូជាទូទៅជំងឺនេះច្រើនកើតចំពោះស្ត្រីវ័យចាប់ពី5ឡើងហើយធ្វើទុកខ្លាំងនៅពេលវ័យកណ្ដាលចាស់ណាអាយុ60 70 80អីហ្នឹងគឺប្រឈមដែរប្រឈមកាន់តែខ្លាំងហើយណាបាទអញ្ចឹងនេះនេះជាជំងឺមួយដែលគេហៅថា prolapse bladder ឬក៏យើងហៅថា cystocele បាទជាប្រភេទជំងឺដែលពិបាកនោមឬក៏នោមមិនអស់ពីប្លោកនោមដែលកើតចំពោះស្ត្រីវ័យចំណាស់ចំណាស់ ណែមានមានមានអតិធិជនដែលកើតជំងឺចឹងចឹងច្រើនកន្លងមកណាបាទអញ្ចឹងហើយបានថាការពិបាកនោមมันมันតេកតងទៅរឿងបរោះទេណាសុបិនស្ត្រីក៏កើតដែរយើងកន្លងមកយើងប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 ្អូនធ្លាប់ដឹងតែរឿងផ្នែកបរោះបាទផ្នែកបរោះហ្នឹងវាច្រើនតែតេកតងរឿងរាវនៃក្រពេញប្រូស្តាតណែវាយ៉ាងចឹងណាភិកច្រើនដល់មកគឺ100សឹង100ហើយដែលពិបាកនោមហ្នឹងនោមនោមអត់អស់ឬក៏នោមញឹកไอ้ហ្នឹង ណ៎ប៉ុន្តែជាប្រភេទសញ្ញាអញ្ចឹងក៏ជារោគសញ្ញាសម្រាប់ស្រ្តីដែរណាសម្រាប់ស្រ្តីដែលមានវ័យចំណាស់ចំណាស់ដែរប្របាកនិងបរហハគ្នាអញ្ចឹងបាទហើយសួរថាចុះមិនបានទៅអញ្ចឹងផ្នែកស្រ្តីបើគាត់អត់មានក្ដីពេញប្រូស្តាតផងស្រ្តីគាត់អត់ក្ដីពេញប្រូស្តាតមិនបន្តគាត់មានបញ្ហាផ្លោកនោមរបស់គាត់អាចនឹងយាលយសង្កត់ទៅខាងទ្វារមាសវិញ ណ៎ដល់អញ្ចឹងធំដល់ប្លោកនោមវាមូលតែបរោះតាំងហើយយើងមានអឺពង្ហូនោមចេញពីប្លោកនោមសម្រាប់យើងនោមចេញដល់ពេលវាយាទៅណ៎អាអាមកខាងនៅប្លោកនោមប្រប៉ោងសង្កត់អញ្ចឹងទៅអញ្ចឹងអាណែរុនពង្ហូនោមវារៀងទៅលើអញ្ចឹងទឹកនោមដក់នៅនឹងហ្នឹងអត់អស់ទេបាទបាទយើងវាខុសប្រកបដៃណ៎ខុសប្រកបដៃបាទហ្នឹងជាបញ្ហា មួយដែលសម្រាប់ស្រ្តីវ័យចំណាស់ចំណាស់ឥឡូវយើងក៏លើកមើលរូបភាពណាបាទយើងយើងមើលនេះឃើញទេបាទកន្លែងដែលដែលរងវងនេះគូរងវងនេះបាទអានេះគឺជាផ្លោកនោមដែលលយហើយដែលសង្កត់ហើយបាទយើងយើងយើងមើលមើលរូបនឹងសម្រាប់បងបងប៉ុនប៉ុដែលនេះនឹងអាចឃើញរូបឃើញទេរូបនៅខាងនេះបាទនេះនេះគឺជាផ្លោកនោមឃើញទេនេះជាផ្លោកនោមបាទបាទផ្លោកនោមឃើញទេ បាទដែលយើងអាចមើលនៅក្នុងរូបហ្នឹងខ្ញុំចង្អុលនៅកន្លែងបាទអឺនៅខាងឆ្វេងនេះណាយើងឃើញប្លោកនោមល្អហ្នឹង bladder គេណាបាទហើយដល់ពេលនៅខាងស្ដាំនេះគឺប្លោកនោមវាវាលយវាវាខុសអាចឹងសង្កត់មកទៅលើនោះអឺទ ুই មានធ្លាក់នៅក្រោមស្បូនទៅវិញហ៎គេណាហើយដល់អញ្ចឹងតើទឹកនោមវាដាក់នៅផ្នែកហ្នឹង បាទបុត្ររុនពងហូននំឯនៅនេះវិញគេនេះវានៅនៅយើងយ៉ាយមើលរូបក្នុងនោះឃើញណាហៅថា prolapse ladder ឬ blade the prolapse កបានឬក o cystocele បាទអានឹងចង់ពន្យល់ឲ្យបងបងៗបានជ្រាបអញ្ចឹងណាបាទយើងមានជំងឺប្រភេទអញ្ចឹងសម្រាប់ស្ត្រីណាដែលធ្វើឲ្យប ිබ ាក់ណោមអញ្ចឹងកន្លងមកដែលជាពិសេសលោកយាយចាស់ចាស់ដែលគាត់ប ිබ ាក់ណោមអីហ្នឹងបាទសត្តបញ្ហារបស់គាត់ផ្នែកហ្នឹងហើយគឺថា100ចូលទៅជំងឺហ្នឹងសឹង100 អ្នកតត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 ត ហើយចំណែកឯស្ត្រីវ័យចំណាស់ក៏វា100យោមានអាជំងឺអឺប្លោកនោមយាហ្នឹងគឺស៊ីសសូស៊ីលហ្នឹងគឺ60 70%អីយ៉ាងទៅដែរដូចគ្នាហ្នឹងបាទហ្នឹងចឹងអាចមកពីបញ្ហាវ័យចាស់ហ្នឹងផ្នែកខ្លះទៅអឺលឹះទំងន់បាទបញ្ហាលឹះទំងន់នេះក៏ធាត់ពេកហ្នឹងក៏អត់អត់ចោតដែរអត់អត់អត់ល្អដែរសម្រាប់សុខភាពហ្នឹង ប yea yea, ាទយាសាច់ដុំពេលសម្រាប់កូនបាទនេះអាពេលសម្រាប់ហ្នឹងក៏ជាបញ្ហាដែរដែលវាធ្វើឲ្យយាយឺតចៅទៅដល់សាច់ដុំប៉ះពាល់ទៅដល់ផ្លោកនោមហ្នឹងផងដែរឃើញទេលើកទម្ងន់បាទលើកទម្ងន់ធ្ងន់អាទិស្ស្រ័យលើកទម្ងន់បាទនេះថាគាត់ធ្វើការធ្ងន់បាទធ្វើការធ្ងន់ហ្នឹងប្រឹងដល់ប្រឹងជឿធនពេកទៅដល់ផ្លោកនោមវាយាណាអាហ្នឹងក៏ចឹងដែរបាទអាហ្នឹងវាមានកតាផ្សំច្រើននៅក្អករ៉ាំរៃអាក្អករ៉ាំរៃក៏ចឹងដែរ ណែមានជំងឺក្អកពេលទៅទទួលផ្លោកនោមដូចគ្នាយកប្រាំងដល់ប្រាំងទៅប៉ះពាល់ដល់ផ្លោកនោមហ្នឹងព្រោះអានេះសម្រាប់ដាក់ទឹកនោមផ្លោកនោមសម្រាប់ដាក់ទឹកនោមដើម្បីមិនចេញមកក្រៅដល់ក្អកទៅវាធ្វើឲ្យរំញ័រទៅដល់ហ្នឹងអញ្ចឹងហើយអាសាច់ដុំផ្លោកនោមហ្នឹងអាចយាគេទេបាទមានជំងឺទុលអាជំងឺទុលនេះក៏ជាបញ្ហាចោតមួយណែផងដែរការណាទុលល្មួកមានន័យថាផលប៉ះពាល់វាជះទៅលើអញ្ចឹងធ្វើឲ្យប៉ះពាល់ច្រើនណែប៉ះពាល់ច្រើន ណ៎អញ្ចឹងហើយបានថាមូលហេតុដែលបង្កឲ្យកើតមាននេះជំងឺអឺបាទជំងឺយាផ្លោកណោមហ្នឹងណាផ្លោកណោមវិយាវិយឺសាច់ដុំផ្លោកណោមវិយាវិយឺហ្នឹងគឺថាដោយសកតានវ័យចាស់អញ្ចឹងបានថាជំងឺនេះមិនសូវមានក្មេងទេច្រើនតែចាស់ចាស់បាទច្រើនចាស់ចាស់ណាអញ្ចឹងស្ដាប់បន្តវ័យចាស់លើសទងន់ណ៎យាសាច់ដុំពេលដែលសម្រាលហ្នឹងណាសម្រាលគូហ្នឹងលើកអីវ៉ាន់ធ្ងន់ធ្ងន់ណា ក្អោររ៉ាំរៃណាក៏ប៉ះផ្ពលទូលិមួកក៏ប៉ះផ្ពលណាបាទអញ្ចឹងនឹងជំងឺប្របាក់នោមផ្នែកខាងស្ត្រីណាជំងឺប្របាក់នោមផ្នែកខាងស្ត្រីវាក៏បណ្ដាលមកពីកត្តាអស់ហ្នឹងបាទអញ្ចឹងហើយអាហ្នឹងទៀមទាការពិគ្រោះទៅនោមវិធធ្វើរូបវិនិច្ឆ័យអីចឹងទៅហ្នឹងអឺកាលណាប្របាក់នោមហើយអាហ្នឹងយើងអាចណាហើយបើថាលមូនមុមបដអស្ស្រាយចេញកុំទុកបើទុកឲ្យធ្ងន់ធ្ងរអាហ្នឹងប្របាក់ដោះស្រាយដែរណាវាមានករណីស្រាលករណីធ្ងន់ បាទករណីស្រាលករណីធ្ងន់ឲ្យគួរទៅធ្វើយ៉ាងម៉េចខ្លះហ្នឹងខ្ញុំបាទនឹងជម្រាបជូនខាងក្រៅបាទក្នុងករណីស្រាលស្រាលតែបើធ្ងន់នេះអានឹងអត់បានដែរធ្ងន់ប្រាកបើបើធ្ងន់អាចបញ្ហាបញ្ហាដល់វះកាត់អីទៀតក៏មានដែរបាទហើយពេលក្រោយរបាក់ទៀតចាស់អញ្ចឹងរបាក់វះកាត់ទៀតរោគសញ្ញាឥឡូវនិយាយពីរោគសញ្ញាថាតើជំងឺអឺពិបាកនោមផ្នែកខាងស្ត្រីហ្នឹងមានរោគសញ្ញាយ៉ាងណាតើថា Cystocele ហ្នឹងឬក៏ Prolapse bladder ហ្នឹង បើមានរុកសញ្ញាយ៉ាងណាបាទរុកសញ្ញាវាមានច្រើនយ៉ាងទីមួយមានអរំធ្ងន់ផ្នែកខាងក្រោមបាទផ្នែកខាងក្រោមគឺចង់និយាយចាប់ពីចកេះទៅក្រោមទៅក្រោមគឺគឺគឺមិនដល់ទៅជើងទេធ្ងន់ធ្ងន់មកកណាត់ហ្នឹងបាទធ្ងន់មកកណាត់ហ្នឹងមកកណាត់បាននិយាយចកេះទៅដល់ផ្លូវណាមកផ្នែកមកហ្នឹងក្រៅត្រង់ហ្នឹងណាផ្នែកហ្នឹងគឺធ្ងន់ ម <matter <matter ានអារម្មណ <matter ៍ដ <matter ូចជាធ្ងន់ទ្វេមាសបាទអាហ្នឹងចឹងមានអារម្មណ៍ដូចជាធ្ងន់ទ្វេមាសហ្នឹងគឺចង់និយាយថាដោយសារផ្លោកនំវាលយសង្កត់បាទលយសង្កត់ណាដោយសង្កត់ទៅលើអាទ្វេមាសចឹងមានអារម្មណ៍ដូចធ្ងន់ណានិយាយថាធ្ងន់ពោះណាបាទអាហ្នឹងចឹងបាទចឹងនេះជាសញ្ញាដែលប្រឈមចឹងមើលមើលហើយជាពិសេសវ័យចាស់ចាស់អាយុចាប់ពី5ឡើងបាទអាយុចាប់ពី5ឡើងគឺអាចនឹងមានបញ្ហាហ្នឹងបាទបើសិនដល់បងបងបុគ្គលអឺ ណែមើលមានសញ្ញាហ្នឹងបប្រឈមហ្នឹងបប្រឈមកើតជំងឺហ្នឹងបាទបាទឈឺចាប់ឬមានអារម្មណ៍ធ្ងន់លើឆ្ងាស់ឬក៏ឈឺចង្កេះបាទនេះបញ្ហាទៀតណែឈឺចាប់នេះនេះធ្ងន់ធ្ងន់ធ្ងន់លើឆ្ងាស់ហ្នឹងណាបាទឈឺចាប់ឬមានអារម្មណ៍ធ្ងន់លើឆ្ងាស់បាទហើយឈឺចង្កេះទៅទូកចង្កេះទៀតអាហ្នឹងមិនមែនតែប៉ុណ្្នឹងទេទូកចង្កេះទៀតបាទអញ្ចឹងអញ្ចឹងសញ្ញាអស់ហ្នឹងយើងអាចដឹងណាអាចអាចពិនិត្យមើលទៅថាតើវាមានសញ្ញារបស់ក្នុងបែបនេះមិនបាទរលាក ណែផ្លៅណោមហ្នឹងគឺញឹកញាប់បាទរលាកផ្លៅណោមញឹកញាប់បាទបានបានន័យថាអឺវាជាទូទៅទៅដកទឹកណោមហីតែកាលណាដកទឹកណោមរលាកអាហ្នឹងបាទរលាកផ្លៅណោមឯដកទឹកណោមមកដោះអញ្ចឹងធម្មតាមនុស្សយើងតែកាលណាទឹកណោមវាពេញមកយើងត្រូវពងហូអាទឹកណោមចាស់នឹងចោលអា គេណោមចេញមកអស់បដោយអាហ្នឹងគេហៅពង្ហូហីនៅក្នុងទឹកណោមវាមានមេរោប៉ាតេរីជាពិសេសប៉ាតេរីហ្នឹងបងបាទដែលនៅក្នុងហ្នឹងអញ្ចឹងកាលណាទឹកយូរយូរវាលាកផ្លោកណោមបដោយគេណេលាកផ្លោកណោមហីអាចទៅឈោមរលាកទៅពង្ហូណោមទៅលើណេចាប់ពីចាប់ពីតយោពង្ហូតទឹកណោមរហូតទៅដល់តម្រង់ណោមទៀតណេអាហ្នឹងអញ្ចឹងបាទព្រោះអាហ្នឹងបន្តគ្នាអានេះផ្លោកណោមហើយតយោសងខាងឡើងទៅតម្រង់ណោមនៃលើនេះ ឃើញទេអញ្ចឹងការនៅក្នុងមកដល់មេរុកវាអាចឆ្ដ ਾਲ ចូលឡើងទៅលើវិញហើយបង្កការរលាកទៅដល់តម្រងនោមខាងលើនោះនេះអាបញ្ហានឹងធ្វើឲ្យឈឺចង្កេះនេះឃើញទេឈឺចង្កេះផ្នែកខាងលើខាងក្រោមមិនដឹងមកជុំហ្នឹងបាទអាហ្នឹងជាទូទៅច្រើនតែកើតមានការរលាកហ្នឹងគឺគេចបំផុតទេបើសិនករណីដែលយើងមានអញ្ចឹងអញ្ចឹងគឺគេចមិនសូវផុតទេបងបាទនោមញឹកបាទអានោមញឹកហ្នឹងមកវារលាកហ្នឹងឯងហើយនោមវាអត់អស់ហ្នឹងបាទរលាកហ្នឹងក៏ឲ្យនោមញឹក ដល់ពេលអាដកទឹកនោមហ្នឹងក៏នោមញឹកដូចគ្នាបើទឹកនោមវាឆាប់ពេញណាឆាប់ពេញហ្នឹងគឺអាចាស់វានៅទៅហ្នឹងធម្មតាអេស្រៃធម្មតាវានៅស្មើអញ្ចឹងដកផ្លោកនោមវាងារមួយចម្ងាយចម្ងាយអញ្ចេះឃើញណាហើយដល់ពេលអាបរន្ធពងហូននោះវានៅផ្នែកគន្លើវិញនៃដូចក្នុងរូបបានប្រជាអញ្ចឹងណាដល់អញ្ចឹងទឹកនោមវានៅនៅដកជាប់ទៅហ្នឹងអាចបង្កការរលាកនឹងឯងឃើញណាអាហ្នឹងជាបញ្ហាណាជាបញ្ហាហើយដូចនេះហើយបាទយើងត្រូវយល់ពីជំងឺឲ្យច្បាស់ហើយត្រូវរកដោះស្រាយចេញគំតុមកអ បកកបញ្ហាមន្តជុបមន្តជោនេះផ្នែកខាងផ្លូវណោមហ្នឹងបាទជ្រាបទឹកណោមបាទឬជ្រាបណោមជ្រាបទឹកណោមលិចណោមណាអាហ្នឹងអាហ្នឹងដូចនឹងក្ពិញប្រូស្តាតចឹងមនុស្សប្រុសយើងក៏ចឹងដែរណោមអស់ហើយគេថាអបមកបតាទៀតស្ត្រីក៏ចឹងដែរជ្រាបដូចគ្នាអញ្ចឹងពីព្រោះហេតុអីមិនជ្រាបទឹកណោមនៅក្នុងផ្លោកណោមមនុស្សអស់ណាដល់អញ្ចឹងទៅវាកឡោកទឹកណោមហ្នឹងអាចទៅមកទៅជ្រាបបន្តិចបន្តិចមកហ្នឹង បាទហើយនោមហ្នឹងគឺអត់អស់ទេមានអារម្មណ៍ថាដូចជានៅណៃនហ្នឹងនៅពេញក្នុងផ្លោកនោមហ្នឹងវាអត់អស់ណាបាទអញ្ចឹងរឿងនេះជារឿងមួយដែលយើងគួស្វ័យញល់ហើយយើងមើលអ្នកឃើញទឹកនោមនៅអញ្ចឹងហីនេះអឺផ្លោកនោមបាទតែអញ្ចឹងអាចទឹកនោមវាត្រូវជ្រាបបន្តិចបន្តិចលេចមកបាទអានេះជាបញ្ហាចោតដែរអញ្ចឹងពេលខ្លះស្ត្រីក៏គួស្វ័យញល់ហើយតាមស្រួលហ្នឹងគឺ ចាស់ចាស់គាត់រៀងភ្លេចភ្លាំងអីផងហ្នឹងណាប្រភេទហ្នឹងគឺឆ្អេះអាសរងអាសពុតហ្នឹងទៀតបាទចាស់ចាស់ហ្នឹងឬគាត់ជុងកៅគាត់ចាស់ទៅគាត់មិនសូវបានអនាម័យអីផងហ្នឹងប្រភេទហ្នឹងពួកធុំក្លិនពួកជ្រាបទឹកនោមមកអាហ្នឹងអាហ្នឹងកូនចៅដល់ជួយមើលបាទកូនចៅដល់ជួយមើលណាហើយដោះស្រាយចេញពួកវាជ្រាបមកវាហូរមកបន្តិចបន្តិចចឹងតែបាទហើយបញ្ហារបស់គាត់ហ្នឹងគឺពិបាកនោមហ្នឹងឯងណាបាទអញ្ចឹងបងបងបងអាចយល់ណា process បានជំងឺនេះມັນត្រូវបានព្យាបាលតើនឹងមានរឿងអអ្វីកើតឡើងឧទាហរណ៍តើជំងឺហ្នឹងវាជាអូបលាយយ៉ាងយូរយូរទៅតើមានរឿងអីកើតឡើងបាទអាហ្នឹងដូចបានលើកឡើងអញ្ចឹងអតិស័យបាទបើសិនជំងឺហ្នឹងអឺ អ <Nee liksomality> <Nee> <Neeinda> <Salada> ឺទុកអត់ប so like <Maybe> <tiniz> <mission> ានព្យាបាលទេយើងជិះត្រាំចឹងទៅពេលខ្លះណាវាជាទុកវាពេលខ្លះវាស្រាលចឹងទៅយើងជិះនៅចឹងទៅតាមនោមបន្តិចបន្តួចអីជាតាមត្នោរចឹងទៅហើយទុកយូរយូរអត់បានដែរទុកយូរយូរបញ្ហាណាដូចខ្ញុំនិយាយកាលដើមវិញទុកយូររលាកក្អិតក្លាំងអាហ្នឹងរលាកក្លាំងហើយបញ្ហាចောက်ទៅលើតម្រងនោមផ្នែកខាងលើទៀតបាទថាប្រសិនបើមិនត្រូវបានព្យាបាលណារយៈពេលយូរនោះ ជំងឺនេះអាចធ្ងន់ធ្ងរបន្តិចម្ដងបន្តិចម្ដងដំណាក់កាលខ្លាំងគឺធ្វើឲ្យស្ទះទៅដល់តម្រងនោមទឹកនោមចាល់ឡើងទៅលើនឹងធ្វើឲ្យខូចតម្រងនោមបាទអាហ្នឹងវាចឹងហើយពេលដែលវាវាទឹកនោមវាពេញហើយនោមវាវាអត់ចេញដោយសារនោមចេញតែមិនចេញចេញប៉ះនឹងវាចេញបន្តិចណាដល់អញ្ចឹងវាចាល់អញ្ចឹងបាក់តេរីឆ្លៀតនឹងជ្រៀតឡើងទៅលើទៅប៉ះពាល់តម្រងនោមលើនេះណាប៉ះពាល់តម្រងនោមលើនេះអានេះជាបញ្ហាគេទេបាទអញ្ចឹងហើយបានយើងត្រូវត្រូវយល់ពីរឿងហ បើសិនក្នុងករណីដែលយើងអត់ដោះស្រាយទេវាជះតាលាកពួកផ្លោកទឹកណោមហ្នឹងវាជាកលែងដែលស្តុកទុកនៅពពក់គេហៅ waste ណាពពក់កាកសំណល់ដែលត្រូវបោះចោលណាបាទរាងកាយដែលយើងបំពេចមកហ្នឹងគឺបោះចោលវាធៀបទឹកវានៅទៅហ្នឹងហើយក្នុងទឹកណោមហ្នឹងវាលេងឡំជាមួយពពក់ប៉ាតរីឯផ្សេងផ្សេងផងអញ្ចឹងដល់ពេលយើងមិនសម្អាតអស់ យើងត្រាំទុកនឹងវាមើលការរលាកច្រើនចឹងហើយវាចាល់ទៅលើគេណាបើទៅយោពង្ហូចឹងពង្ហូពីលើមកគេណាពេញផ្លោកណោមចឹងដល់ផ្លោកណោមហ្នឹងនៅយើងណោមមកដល់វាចាល់ទៅលើវិញទៅវាចាល់ទៅលើវិញចាល់ទៅលើវិញវាបញ្ហាបាត់ហើយណាបញ្ហាបាត់ហើយហើយជាពិសេសផ្លោកណោមរបស់ស្ត្រីវ័យចំណាស់ដូចវាដោយបានចឹងមានអាជំងឺហ្នឹងភ្នាក់ច្រើនអាណោមមិនអស់ណោមតក់តក់ណោមតិចតិចហ្នឹងណាអាហ្នឹងមានជំងឺហ្នឹងឯងដោយសារផ្លោកណោមវាវាយវ៉េវាយា អាយទៅភាកច្រើនស្ត្រីសង្កត់ទៅលើដូចខ្ញុំនិយាយចឹងសង្កត់ទៅលើទ្រឿមាសហ្នឹងបាទអញ្ចឹងបានយើងមានអារម្មណ៍ធ្ងន់ណាមានអារម្មណ៍ធ្ងន់ມັນធ្ងន់អីទឹកណូបដហ្នឹងឃើញណាបាទហើយនិយាយពីរឿងថាតើត្រូវព្យាបាលរបៀបម៉េចដល់ដំណាក់កាលព្យាបាលខ្លីណាលើកលើកខ្លីឯងដើម្បីឲ្យយល់ណាបាទអញ្ចឹងមើលមើលបងបងប្អូនប្អូនដែលគាត់មានបញ្ហាហ្នឹងយកល្អគួរតែមកដោះស្រាយចេញហើយនឹងអនុវត្តគោលការណ៍ ជាបាល់ហ្នឹងអានឹងក្នុងករណីល្មមល្មងដោះស្រាយចេញណាបើទុកធ្ងន់បានទេទុកធ្ងន់ដូចខ្ញុំនិយាយថាវាមានដំណាក់កាលនៃការព្យាបាលតើត្រូវព្យាបាលរបៀបម៉េចស្ថានភាពរបៀបម៉េចអញ្ចឹងឥឡូវខ្ញុំនិយាយបញ្យល់ពីអឺរបៀបព្យាបាលរបៀបព្យាបាលអឺជំងឺស៊ីស្តូស៊ីលនេះឬក៏ប្រូឡាបប្លេដនេះណាអវ័យដែលយើងត្រូវជះវាគឺទីមួយជះវាងលើកអីវ៉ាន់ធ្ងន់ធ្ងន់លើកដាក់ធ្ងន់ធ្ងន់ ហាមណាស់អត់ឲ្យលើកធ្ងន់ៗទេបើយើងមានជំងឺហ្នឹងណាបើមានទេណាទឹកស្រាស្ត្រីគ្រប់រូបទាំងអស់អត់មានជំងឺហ្នឹងដល់លើសសូយអញ្ចឹងទៅឈប់លើកធ្ងន់អីអាហ្នឹងមែនឯខុសហើយណែយើងចង់និយាយថាអ្នកដែលមានជំងឺហ្នឹងណាអ្នកដែលមានជំងឺស៊ីស្តូស៊ីលนมមិនចេញนมមិនអស់ប្របាក់นมហ្នឹងគឺថាហាមលើករបស់ធ្ងន់ធ្ងន់ព្រោះកាលណាលើកទៅវាធ្វើឲ្យសាច់ដុំផ្លោកนมកាន់ពិបាកណាកាន់ពិបាកអញ្ចឹងគឺហាមទីមួយទី2គឺជៀសវាងអង្គុយចោ អង្គុយចောင်းហោងគាត់បានដែរជំងឺនឹងអង្គុយចောင်းហោងវាធ្វើឲ្យផ្លោកนมហ្នឹងកាន់តែស្ពានណាកាន់តែស្ពានផ្លោកนมដូច្នេះធ្វើឲ្យសាច់ដុំផ្លោកนมកាន់តែកាន់តែយាហើយតែកាន់តែយាកាន់តែដកទឹកนมនៅណឹងឃើញទេធម្មតាផ្លោកนมវាត្រូវរលាស់រលូនណាដោយយាយាទាំងនោះដកជាប់ហ្នឹងចឹងអត់ឲ្យលើកធ្ងន់ហាមអង្គុយចောင်းហោងណាបាទអ្វីដែលត្រូវធ្វើស្ត្រីត្រូវហាត់ប្រាន ប៉ុន្តែចាស់ចាស់ពេលខ្លះពិបាកសម្រាប់គាត់ដែរហ្នឹងពិបាកមានការហាត់ប្រាណពិបាកពិបាកយ៉ាងម៉េចគាត់មិនអាចធ្វើបានដូចក្មេងបន្តទេយើងអាចយល់ទៅព្រោះពេលខ្លះមិនមែនចាស់ពេកទេដែលកើតជំងឺហ្នឹងគឺបីតក្មេងអាយុ30ឆ្នាំក៏អាចកើតអាយុ5អាយុ40ក៏អាចកើតអាយុ5ក៏អាចកើតគេណាអញ្ចឹងយើងយល់ទាំងអស់គ្នាបើបងយើងនិយាយទៅដល់ចាស់ចិត្តប៉ែតហ្នឹងមិនប្រការលំបាកសម្រាប់គាត់ក្នុងការហាត់ប្រាណអាយុដែលត្រូវហាត់ប្រាណហ្នឹងគឺមាននេះតែហាត់អញ្ចឹង អ្នកមើលរូបភាពហាត់អញ្ចឹងគឺមានន័យថាដេកផ្ងាដាក់ជើងឲ្យត្រង់រួចបើកគូដឡើងលើណាណាឲ្យបានច្រើនដងមានន័យថាយើងអញ្ចឹងហាត់អញ្ចឹងដើម្បីដាក់ជើងឲ្យត្រង់ទៅបើកគូដឡើងលើនៅការធ្វើបែបហ្នឹងដើម្បីឲ្យចលនារបស់សាច់ដុំផ្លោកនោមហ្នឹងគឺវាដើរឡើងវិញការធ្វើបែបហ្នឹងណាឲ្យចលនានៃសាច់ដុំផ្លោកនោមវាដើរណាកុំឲ្យវានៅនឹងកុំឲ្យវានៅស្ងៀម ណ <N> ាស <N> ់ដល់អញ្ចឹងទៅវាអត់មានចលនាកម្រើកទេព្រោះពេលដែលមនុស្សយើងនោមទាំងបារោសទាំងនារីក៏ដោយពេលដែលយើងចាប់ដើមរន់នោមហ្នឹងក៏នោមហ្នឹងសាច់ដុំផ្លោកនោមវាកេត្រៈដល់ពេលសាច់ដុំផ្លោកនោមវាយីអញ្ចឹងវាបាត់បង់សមត្ថភាពនៅក្នុងការកេត្រៈដូច្នេះការធ្វើបែបនេះវាជាវិធីនៅក្នុងការធ្វើឲ្យសាច់ដុំផ្លោកនោមដើរណាគ្រាន់តែថាបើសិនគាត់វ័យចាស់ពេកអាហ្នឹងមានការលំបាក់ណាមានការលំបាក់វ័យចាស់ពេកណា បាទប៉ុន្តែយើងនៅកំឡុងដែលអាចធ្វើបានអានឹងយើងធ្វើតាមហ្នឹងទៅណាតែបើចាស់ហ្នឹងពិបាកដែរចឹងបាទជំងឺរបស់មនុស្សចាស់ມັນស្រួលទេណាក្នុងការវិភាគបាទបាទជំងឺអីក៏ដោយມັນថារឿងជំងឺហ្នឹងទេជំងឺអីក៏ដោយឲ្យតែចាស់ពិបាកវាមិនដូចក្មេងទេព្រោះធម្មតាសរីរាង្គវាត្រូវដាប់ទៅតាមវ័យនឹងឯងណាអញ្ចឹងគ្រាន់តែយើងយល់ទាំងអស់គ្នាទៅកាលលោកក្មេងក្មេងអីកើតណានៅវ័យឆ្នាស់ឆ្នាស់ហ្នឹងអាយុ40អីកើតអានឹងយើងអាចដោះស្រាយបានមានអីបាទ បាទដាក់កំណល់ផ្លោកនោមបើសិនក្នុងកាលៈទេសៈជុលទៅដល់វ័យចាស់ហ្នឹងហើយធ្វើណអាហ្នឹងគឺវិធីមួយទៀតដែលផ្នែកខាងវិទ្យាសាស្ត្រពេទគេត្រូវធ្វើហើយហ្នឹងត្រូវទៅពេទដែរបាទអឺទៅពេទធ្វើយ៉ាងម៉េចទៅពេទគឺវិធីគឺដាក់កំណល់កល់អូមានឧបករណ៍កល់នេះក្នុងរូបភាពអ៊ីចឹងណាបាទផ្លោកនោមវាអញ្ចឹងហើយវាលយចេញមកម្ខាងចេះ ណ៎អញ្ចឹងសង្កត់ទៅលើទៅលើទ ুই មៀះឃើញទេអញ្ចឹងត្រូវដាក់កំណល់បាទដាក់កំណល់ដើម្បីដើម្បីកល់វាឲ្យមកធម្មតាវិញណាដាក់អញ្ចឹងមកកល់វាមកចេះវិញឃើញទេណ៎អូម៉ារ៉ានេះទ ুই មៀះអានេះប្លោកនោមអញ្ចឹងវាលយអញ្ចឹងហ่ะស្ عاي ដុំប្លោកនោមវាលយអញ្ចឹងចឹងដាក់កំណល់មកដើម្បីវារៀបមកកណេះវិញឃើញទេអញ្ចឹងវិធីហ្នឹងគេគេគេធ្វើបានណាគេធ្វើបានអញ្ចឹងអាហ្នឹងសម្រាប់វិធីដែលធ្ងន់ហើយ ដែលប្របាកមែនតើគាត់ចាស់ចាស់គេច្រើនបើវិធីដាក់កំណោលហ្នឹងណាអាហ្នឹងយើងអាចដាក់អញ្ចឹងប៉ុន្តែអាហ្នឹងសុទ្ធតែវិជាសាស្រ្តពេទ្យដែរដែលយើងត្រូវតែទៅពេទ្យណាបើមិនក្នុងករណីវាធ្ងន់ដល់ប្របាកមែនតើគឺត្រូវត្រូវហៅទៅវិធីហ្នឹងហើយបើមិនអញ្ចឹងទៀតវិធីមួយទៀតគឺវាកាត់បាទវិធីវាកាត់មួយទៀតអាហ្នឹងអាហ្នឹងក្នុងករណីដែលវាធ្ងន់ណាចូលដល់ដំណាក់កាលធ្ងន់ៗតែបើដំណាក់កាលស្រាលៗយើងអាចអនុវត្តទៅតាមកូលការហ្នឹង ប uh, uh, yeah, uh, ាទគោលការណ៍ឲ្យបានលើកឡើងចឹងណាចង់ចង់ពន្យល់ជូនណាបាទអឺអ្វីដែលខាងក្រុម HBC អាចជួយបានការជួយតាមរយៈការປັບປ rost ផលិតផលបាទការປັບປ rost ផលិតផលអឺប៉ុន្តែគោលការណ៍ត្រូវຖືណាគោលការណ៍ដូចបានលើកឡើងការតមលើកធุนការតមអង្គីចောင်းហောင်း ណ៎ការហាត់ប្រានដោយបានលើកឡើងណ៎ហាត់ប្រានដោយដេកផ្ងារណ៎ដាក់ជើងឲ្យត្រង់ហើយទីអង្ជើញមកពើងគូតឡើងលើណ៎អាការហាត់ប្រានហ្នឹងគឺត្រូវតែធ្វើហើយដើម្បីជួយសម្រួលណ៎ជួយសម្រួលទៅដល់សាច់ដុំផ្លោកនោមក៏ដូចជាសាច់ដុំផ្សេងៗទៀតឲ្យវាដំណើរការឲ្យវាយឺតយ៉ាវរលាស់រលូនបានល្អតែបើសិនក្នុងករណីធ្ងន់ អានឹងគឺដូចខ្ញុំនិយាយចឹងថាទាល់តែប្រើវិធីវិជាសាស្ត្រពេទ្យអាស្រ័យទៅលើថាតើอาการរោគនោះវាធ្ងន់ប៉ុណ្ណាបើធ្ងន់ខ្លាំងដល់ថ្នាក់នោមកើបទេអឺអាហ្នឹងគឺគឺតើអរូពេទ្យដែរណាមានន័យថាទៅពេទ្យអត់មានវិធីសាស្ត្រអីដូចដែលគ្រូនឹងសុំបូមទឹកនោមចេញទៅហើយត្រូវព្យាបាលតាមរយៈការដាក់កម្ណល់ឬក៏វះកាត់អីយ៉ាងណាអ៊ីចឹងទៅណាបាទខាងក្រុម RBC ជួយបានក្នុងករណីវាស្រាលបើវាអត់ធ្ងន់ណា ក uh, <c Risky> well, well, ារជួយគឺយើងប្រើប្រាស់ផលិតផលទៅវិញហើយប្រើប្រាស់ផលិតផលដើម្បីអីការប្រើប្រាស់ផលិតផលទី1គឺប្រឆាំងទៅនឹងការរលាកព្រោះជំងឺនឹងភាកច្រើនក៏វារលាកដែរអញ្ចឹងយើងប្រើបែបលក្ខណៈប្រឆាំងទៅនឹងការរលាកកាលណាទឹកនោមដកណាទឹកនោមដកក្នុងផ្លោកនោមភាកច្រើនគឺសឹងតែ100ទៅ100វាត្រូវប្រឈមនឹងជំងឺរលាកហើយ100ទៅ100គឺត្រូវប្រឈមនឹងជំងឺរលាកពីព្រោះនៅក្នុងទឹកនោមហ្នឹងវាមានប៉ាតរី អញ្ចឹងបកកករលៀកដកបកកករណីធ្វើឲ្យជំងឺហ្នឹងកាន់តែយ៉ាប់ទៅទៀតណែវាអញ្ចឹងហ่ะបាទហ្នឹងទីទីមួយអញ្ចឹងប្រើផលិតផលដើម្បីប្រឆាំងការរលាកណាដោយជាអីដោយជាពពួកផលិតផល Spiroulina Macca អីយើងចាំបាច់ប្រើណាអានេះដើមប្រើដើម្បីឲ្យរាងកាយវាដើរឡើងវិញផងណាកម្លាំងផ្សេងផ្សេងផងណារាងកាយយើងដើមហ្នឹងហើយយើងប្រើប្រាស់ផលិតផលប្រឆាំងតូលរលាក ណ៎អ៊ីស្ទេស៊ីវិធមិសេហ្នឹងណ៎យើងប្រើអាហ្នឹងអត់អត់ចោលទេណ៎យើងប្រើប្រាស់ផលិតផលបែបហ្នឹងហើយប្រើទឹកក្លរ៉ូហ្វីលបាទប្រើទឹកក្លរ៉ូហ្វីលនេះដើម្បីជួយឲ្យទឹកនោមខ្លះវាទៅជាអាល់កាឡាញកុំឲ្យវាទៅជាអាស៊ីតហើយម្យ៉ាងពពួកមេរោគខ្លះកាលណាវាមានអាល់កាឡាញក្នុងខ្លួនច្រើនក្នុងទឹកនោមច្រើនមេរោគហ្នឹងក៏មិនបកការលាកខ្លាំងដែរឃើញទេយើងអាចប្រើប្រាស់ផលិតផលហ្នឹងក៏ដូចជាការប្រើប្រាស់ផលិតផលអុកស៊ីហ្សែនឯថែមទៀតបើអាច ហើយបំណងការប្រើប្រាស់ផលិតផលនេះគឺបំណងមួយទៀតនេះគឺឲ្យសាច់ដុំហ្នឹងវារឹងប៉ឹងឡើងវិញបាទអឺសាច់ដុំហ្នឹងវារឹងប៉ឹងឡើងវិញណ៎កាលណាសាច់ដុំរឹងប៉ឹងឡើងវិញបូករួមជាមួយនឹងការហាត់ប្រាណណ៎ការតមនៅសកម្មភាពមួយចំនួនដោយបានបញ្ញល់លើកធุนនឹងអង្គុយចោងហောင်းអីយ៉ាងណាហើយប្រើប្រាស់ផលិតផលរួមគ្នាគឺជួយឲ្យសាច់ដុំហ្នឹងដើរល្អអាហ្នឹងសង្ឃឹមថាអឺ ថាថាជួយបានប៉ុន្តែខ្ញុំដែលមានបົດប្រសោតមកក្នុងករណីស្រាលទេណាបើក្នុងករណីដល់ថ្នាក់នោមមិនចេញឬក៏ចេញតិចមែនតើបានន័យថាជំងឺហ្នឹងវាយ៉ាប់យឺនអញ្ចឹងអានឹងទិรียมទីទៅប៉ែដែរទីรียมទីទៅប៉ែដែរអញ្ចឹងណាចង់បច្ចាជូនណាអញ្ចឹងបើនៅស្រាលស្រាលអានឹងគឺគឺគឺអាចប្រែបានអត់អីទេណាអញ្ចឹងយើងមើលមើលស្ថានភាពនេះជំងឺហ្នឹងវាយ៉ាងម៉េចណាអានឹងអាចពិគ្រោះយោបល់បន្ថែមបើស្ិនក្នុងករណីអញ្ចឹងតើគួរតែធ្វើយ៉ាងណាខ្លះ បាទប៉ុន្តែដូចបច្ចាក់លើកឡើងដដែលទៅពេទ្យវិធីមានតែសងទឹកนោមចេញហើយបន្ទាប់ពីសងមកដាក់កំណល់អាហ្នឹងក្នុងករណីដែលគេអាចធ្វើអញ្ចឹងបានតែបើមិនក្នុងករណីខ្លះទៀតវាអាចធ្វើអញ្ចឹងបានទៀតណាសងទឹកนោមចេញគឺសងទឹកนោមហើយប៉ុន្តែដល់ទៅពេលអាសាច់ដុំផ្លោកนោមហ្នឹងវាយាខ្លាំងដល់ថ្នាក់ដាក់កំណល់ក៏លេងមកដោយដោយយើងនិយាយចាំថាចេះដោយ ដោយពវៀនឡានអញ្ចឹងណាដល់ថ្នាក់វាអឺប៉ះក៏លេងឡើងអានឹងបោះចោលដູ້ថ្មីអានឹងចង់និយាយអញ្ចឹងណាបើវាខូចដល់បណាស់ច្រើនបណាស់ពេកវាវាយាវាខូចណាសាច់នឹងវាលេងស្វត្តអស់កាស៊ូឡានហ្នឹងអញ្ចឹងមានដູ້ថ្មីហើយមនុស្សយើងតើកាលណាដល់ថ្នាក់អញ្ចឹងហើយមានដល់ធួកាវះកាត់ណាខ្ញុំចង់និយាយអញ្ចឹងណាហ្នឹងពយលយលអញ្ចឹងបាទអញ្ចឹងហើយបានបងបងបងអូនទាំងអស់ បាទក្នុងករណីដែលមើមើមានលោកឪពុកអ្នកម្ដាយជាពិសេសអ្នកម្ដាយចាស់ចាស់លោកយាយចាស់ចាស់បាទមានបងប្អូនស្រីណាដែលគាត់មានជំងឺចឹងចឹងយើងគួរតែមកពិគ្រោះបាទជាពិសេសជំងឺដែលនោមមិនអស់នោមបន្តិចណាពិគ្រោះជាបលហើយបើថាក្នុងករណីដែលមើទៅស្ថានភាពវានៅមិនតាន់អីទេយើងអាចប្រើប្រាស់ផលិតផលអនុវត្តគោលការណ៍ហ្នឹងសង្ឃឹមថាវាដើរឡើងវិញ ប៉ុន្តែបើសិនក្នុងករណីធ្ងន់ទុកឲ្យយូរហ្មងអាហ្នឹងអត់បានទេណាបើទៅសួរថាជុះបើសិនទៅវាកាត់ហើយឬក៏ដាក់កំណល់អីហើយដើម្បីកល់ផ្លោកនោមឲ្យវាត្រឡប់មកដើមវិញសួរថានៅប្រើផលិតផលបានទេអីអាហ្នឹងប្រើបានតែមានលក្ខណៈប្រើល្អបំផុតណាការប្រើហ្នឹងវាជួយរឿងច្រៅនៅក្នុងរាងកាយរបស់យើងម្យ៉ាងវាជួយឲ្យសាច់ដុំហ្នឹងវាដើរឡើងវិញផងម្យ៉ាងវាជួយប្រឆាំងទៅនឹងការរលាកផងនិងជួយរាងកាយទាំងមូលឲ្យដើរផងបាទអាហ្នឹងល្អអ៊ីចឹងហ่ะអ៊ីចឹងហើយបាន ជាទូទៅទៅដោយទឹក ক্লো រ៉ូហ្វីលអីបើនិយាយពីគោលការណ៍គេមិនចាំបាច់ដល់មានជំងឺហ្នឹងប្រើទេតាមពិតគេត្រូវតែប្រើហើយហ َيْ ផងគោលការណ៍នោះបាទបើតែយើងម្នាក់ៗតោះយើងមានជំងឺបាត់យើងប្រើហ្នឹងបើយើងនិយាយគោលការណ៍ផលិតផលទាំងអស់ហ្នឹងគឺគេប្រើហើយតើដើម្បីការពារណាដើម្បីការពារកុំឲ្យយើងវិឈឺហើយអាការមិនការពារហ្នឹងអីដែលនាំមកឈឺហ្នឹងឯងបាទអញ្ចឹងបងៗប្អូនៗទាំងអស់ណា បានយល់បានដឹងហើយតកតងជំងឺរបស់ស្ត្រីអឺមួយឈ្មោះហៅថា cystocele ឬក៏ prolapse bladder ដែលបកប្រែខ្មែរថាជំងឺដែលនោមអស់ជំងឺនោមញឹកជំងឺអឺណែអឺសាច់សាច់ផ្លោកនោមសាច់ដុំផ្លោកនោមនឹងវាយាវាដកណែវាយាវាខូចវាយឺតវាយាវជំងឺប្រភេទហ្នឹងគឺថាសុំររដោះស្រ ாய் បន្ទាន់ហើយពិគ្រោះជាបាល់ណែ បាទអញ្ចឹងអាចតកតងតាមប្រព័ន្ធទូរសាពដែលខ្ញុំបានជំរាបជូននៅផ្នែកខាងដើមបាញ់មិញហ្នឹងបាទបងបងប្អូនអូនមានជំងឺផ្សេងផ្សេងពីហ្នឹងក៏ដោយក៏អាចតកតងមកសួរនាំដោយគ្នាបាទអញ្ចឹងសូមអរគុណសម្រាប់បទគ្លីមួយនេះតកតងទៅនឹងជំងឺរបស់ស្ត្រីហើយខ្ញុំបាទសូមជំរាបលាហើយជួបគ្នានៅបទទេក្រោយៗទៀតកុំភ្លេចជួយ share ខ្សែវីដេអូនេះតតគ្នាផងបាទសូមអរគុណសូមជំរាបលាបាទ